បាទពុកម៉ែបងប្អូនថ្ងៃនេះយើងតាមដានស្តារបាច់នៅក្នុងផ្សែងផ្សែងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំអត់សូមជូនពលរដ្ឋក្រំចំណងជើងថាឃើញមិនមាត់មិនមាត់បាទមិនមែនអត់មានទេវណ្ណាឈ្នះពៀនស្រុកក្រៅបាទចរើនមិនធម្មតាបច្ចេកាការផ្ណ្ណាកម្ពុជារាជរងរ៉េបដែលមានលេខឈ្មោះរបស់សំឡេងលោកវណ្ណាមិនត្រឹមតែមានប្រជាប្រយោជន៍នៅក្នុងប្រទេសកម្ពុជានោះទេ ដរ៉ាចម្រៀងលោកកំពុងតែទទួលបានការស្ដាប់យ៉ាងច្រើនសន្ធឹកសន្ធាប់ពីអ្នកក្រៅប្រទេសផងដែរបើអ வை ដែលធ្វើឲ្យដរ៉ាចម្រៀងវ័យក្មេងនោះទទួលបានភាពជោគជ័យដល់បរទេសទីនោះគឺទេពកសោសសេប៉ារ៉ូលបတ်ចម្រៀងមួយមួយចេញមកគឺខ្លឹមតាមរងបើលើពីនោះលោកបណ្ណាគឺជាមនុស្សដែលដាក់ខ្លួននឹងមិនចេះបាននឹងចេះគោរពរាមច្បងមិនឆ្លើឆ្លៃនោះទេ បបិស morning, េកលោកបានមិនដែលមាន umnuot អួតអាងអំពីភាពប្រឡ្បាយលំបានរបស់ខ្លួនឡើយលោកនៅតែខិតខំព្យាយាមបង្កើតនូវបົດចម្រៀងថ្មីៗដែលមានគុណភាពដល់แฟนៗទូទាំងពិភពលោកនិងមិនតែប៉ុណ្ណោះតារាចម្រៀងរ៉េបលោកវណ្ណាធ្លាប់ឈ្នះពានបាននៅក្រៅប្រទេសរហូតដល់6ពានបាទទៅហើយនេះបានបញ្ជាក់ឲ្យឃើញថាលោកពិតជាមានឥទ្ធិពលនៅក្នុងវិស័យចម្រៀងរ៉េបពិតមែន បាទនៅក្នុងនោះបាទពានរង្វាន់ដែលបានមកពីសក្ដានុពលរបស់វណ្ណាទទួលបានក្រៅប្រទេសទាំង6នោះមានដូចជាបាទទី1របស់វណ្ណាអូរង្ខិតបាទទី6បាទអាសិនបាទ Hip Hop បាទ Astith in the top បាទ Boy Balap Asia បើសិនជាពរមានគឺមានតែប៉ុណ្ណឹងដើម្បីក៏បងប្អូនចាំ join YouTube Meta Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបានដើម្បីទទួលបានពព័រមានថ្មីៗសូមអរគុណសូមជួយ Like